បាទសូមជម្រាបសួរពុកម៉ែបងប្អូនមីងបាទនេះជាកូនជ្រូកបាទដែលទទួលបែកដោះនៅថ្ងៃស្អែកបាទគឺគុំគុំដល់ណាបាទបាទសូមអរគុណពុកម៉ែបងប្អូនពុកមីងដែលបានជួយនៅ Subscribe នៅ Channel YouTube ខ្ញុំបាទនិងសូមអរគុណពុកម៉ែបងប្អូនពុកមីងដែលបានតាមដានវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់បាទខណៈពេលនេះខ្ញុំបាទរចនាសូមអរគុណនិងសូមជម្រាបលា
បាទជាចុងក្រោយខ្ញុំបាទសូមអរគុណពុកម៉ែបងប្អូនពុកមីងដែលបានជួយនៅ Subscribe នៅ Channel YouTube ខ្ញុំបាទនិងសូមអរគុណពុកម៉ែបងប្អូនពុកមីងដែលបានតាមដានវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់បាទគណៈពេលនេះខ្ញុំបាទរចនាសូមអរគុណនិងសូមជម្រាបលា